Been about time that we're going away. Been about time as a whole nother day. សោកសៅដូចពីមុនហើយបងឯងនាំកូនយើងទាំងអស់ទៅជួបនឹងម៉ែទៅហើយបងផិនទៅសុំលុយម៉ែទៅឃើញមុខចៅម៉ែប្រកាសជាតន់ចិត្តម៉ែចិត្តមិនដាច់ពីពួកយើងទេជឿអូនចុះអូននឹងនាំបងទៅសុំលុយម៉ែធ្វើជាដើមទុនរកស៊ីយើងយកមកសងគេឲ្យរួចផិនដឹងអូនអីអត់ទ្រាំនឹងការលំបាកលែងបានហើយមែនទេបានជាអូនចង់នាំបងនាំកូនទៅរកម៉ែបែបនេះដល់បងអើយណាអូនបងអត់អូនអត់កូនបងក៏ទៅចង់នាំអូននាំកូនទៅរកម៉ែដែរប៉ុន្តែបងខ្លាចណាស់អូនខ្លាចច្រើនឆ្នាំមកនេះម៉ែរបស់បងគាត់នៅតែខឹងគាត់នៅតែមិនកែចិត្តចុះបើសិនជាបងនាំអូនទៅរកម៉ែរួចហើយគាត់នៅតែមានកំណត់បបែកអូនមិនកូនពីបងទៀតអត់ទេអូនបងស៊ូត្រមរាជធានីនៅទីនេះវិញល្អជាងបាត់ធំប្តីសម្លាញ់បងអត់ទៅទេឈប់យំទៅបងនៅឈាមហូរមកទៀតហើយសុកចិត្តលំបាកសុកចិត្តស្រែកឈឺមិនព្រមឲ្យខ្ញុំទៅរកម៉ែអត់ទេអូនអត់ទេភាពអភិបបីប្អូនកូនយកប្អូនឲ្យមកទឹកកូនណាបន្តិចទៀតចាំម៉ែឲ្យគេបានឲ្យគេបងសិតអើយខ្ញុំបានជួបនឹងមិត្តភក្តិមិត្តភក្តិរបស់ខ្ញុំគេមកពីទីក្រុងបងអើយគេមានណាគេដឹងថាគ្រួសារយើងលំបាកគេក៏បបួលខ្ញុំទៅធ្វើការជាមួយនឹងគេប្រាក់ខែនៅទីនោះណាបងគ្រាន់តែជាអ្នកដាំបាយមួយខែគេឲ្យរហូតដល់20ខបណៈឯណោះខ្ញុំចង់សុំបងទៅធ្វើការទីនោះបងគិតយ៉ាងម៉េចដែរផឹងចាអូនចង់សុំបងទៅធ្វើការនៅទីនោះចាតើទីក្រុងណាអូនទីក្រុងឆ្ងាយពីទីនេះណាបងមកចង់ឲ្យអូនឃ្លាតឆ្ងាយពីបងនៅកូនទេប្រពន្ធសុំឲ្យមិនអីទេបងបើបងមិនចង់ឲ្យខ្ញុំទៅខ្ញុំក៏មិនទៅដែរណាឲ្យចោះចាំស្អែកចាំខ្ញុំតើរកចង់ការជ័យបងគេតទៅទៀតណាបងណាស្ដាប់បងណាអូនលោកបងបាច់រកមិនបានស៊ូស៊ីអត់ស៊ីឃ្លានៅជាមួយគ្នាទីនេះហើយបងមិនអូនទៅណាឆ្ងាយពីបងទេចាចាំបងទៅសម្រាកណាបងណាជប់បងសុំទោសដែលបងជួយឲ្យអូនមិនបានណាផុនណាចាចង់ឲ្យប្តីរបស់ឯងជាសះស្បើយឬមួយក៏ឯងសុខចិត្តឲ្យប្តីពិការផ្នែកអង្គមួយជីវិតកូនរបស់ឯងជាមួយ3ឆ្នាំហើយអាចមើលប្អូនបានណាបើសិនជាសម្លាញ់សម្រាប់ចិត្តនោះមក3ទៀតភ្លឺខ្ញុំនឹងត្រឡប់ទៅវិញឯងទៅជាមួយខ្ញុំទៅខ្ញុំនឹងសុំលោកម្ចាស់បើកប្រាក់ខែឲ្យ2ខែមុនណាសម្លាញ់សម្រាប់ចិត្តទៅណាអ
ោចេញពីកែវភ្នែករហូតអូបងឲ្យបងមិនហ៊ានធ្ងោទេខ្លាចប្រពន្ធពិបាកជីវិតប្តីខ្ញុំដល់ម្លឹងហត់ទេខ្ញុំមិនឲ្យបងពិការភ្នែកទេបងសិនខ្ញុំសុំទោសThank you.
ុំលឹកដៃសំពះលាបងបងអើយកុំគិតថាខ្ញុំរត់ចោលបងអើយរត់ចោលបងខ្ញុំនៅអូញ៉ាអើយអត់ញ៉ាភាពអត់ភាពម៉ែនៅមកផ្ទះទេកូនចុះមកដៃកូនទៅមិនបានជិះទុកឲ្យបងអូនចុះមកដៃកូនម៉ែក៏នៅផ្សារតាត់ថ្ងៃណាមិនញ៉ាទេមិនចិត្តភ្លឺហើយកូនរួចទេណាគ្រីសំឡាញ់ទុកបែជាអាយខំយំក
ក៏វាគ្មានអីប្រសើរដែរណាមកដល់ដំណាក់កាលនេះហើយតើមិនចេះហ៊ានគិតមិនចេះហ៊ានទៅនឹងសម្លាញ់ណាចាមកទៅជាមួយខ្ញុំណាមិនចេះព្រឹកហើយភាពអើយភាពមើលប្អូនមើលពុកណាកូនណាបងសិតអើយខ្ញុំលាឲ្យបងទៅដល់ចាំបាក់លុយយកមកមើលជំងឺបងអើយមើលប្អូនក៏យូរខ្លាំងម្ល៉េះណាឬមួយក៏នាងលៃវល់ត្រឡប់មកវិញហើយជម្រាបសួរអើយអូយដឹកនឹងដឹកម្ល៉េះនេះខ្ញុំក៏ដឹកនាងដែរចាលោកម្ចាស់មាននឹកណាក្រីដែរទេខ្ញុំដឹកនាងខ្លាំងណាស់តើក៏រូបរាងកាយទេតែចិត្តតែបែដងនៅនឹងដល់លោកម្ចាស់ចេញនឹងណាក្រីដឹងទេចាពេលដែលនឹកនាងមិននៅខ្ញុំសម្រាប់តែឯងមិនដែលលក់ទេខ្ញុំក៏ដូចគ្នាដែរសួរនាងតាមត្រង់ទៅចុះយាយអញ្ចឹងអ៊ំរបស់នាងថាមានជំងឺពេលនេះគាត់យ៉ាងម៉េចទៅហើយយកលុយដាក់ទៅឲ្យគាត់តិចទៅសួរសុខទុក្ខឥឡូវពេលនេះគាត់ក៏បានទូសុបាយហើយដែរលោកម្ចាស់អញ្ចឹងតែខ្ញុំមានរឿងមួយចង់សុំអនុញ្ញាតលោកម្ចាស់មិនដឹងថាលោកម្ចាស់នេះយកដល់ដាក់គ្រីដែរឬក៏អត់ដាក់គ្រីចាហេតុអ្វីបាននាងនិយាយជាមួយខ្ញុំអញ្ចឹងរឿងរ៉ាវរបស់ដាក់គ្រីក៏ដូចជារឿងរបស់ខ្ញុំដែរមានរឿងអីក៏លាក់បាំងនិយាយមកចុះបានលោកម្ចាស់មានប្រសាបែបនេះហើយនេះខ្ញុំម្លាក់ទេតាមការពិតណាពេលដែលខ្ញុំទៅដល់ជនបទនោះខ្ញុំបានជួបជាមួយនឹងសម្លាញ់ចាស់ម្នាក់គ្នាក្រមិនទំតែក្រទេលោកម្ចាស់ថែមទាំងតតទៀតផងពេលនេះណាប្តីនឹងជពាក់លុយគេអត់លុយសងស្រាប់តែសថៃនោះច្រានទៅជុំព្រែកនឹងម៉ែជើយ៉ាងម៉េចត្រូវភ្នែកទាំងពីរតែម្ដងពេលនេះប្រហែលជាពិការនាងគ្មានលុយមើលទេទៅខ្ញុំចង់មកសុំលោកម្ចាស់ឲ្យនាងមកធ្វើការនៅទីនេះតែលោកម្ចាស់អណិតទេណាគ្រីចង់យកនាងម្នាក់នោះមកធ្វើការនៅទីនេះចាណាក់រីចាលោកម្ចាស់ដូចជានាងបានដឹងហើយអ្នកបំរើនៅទីនេះបើសិនជាអ្នកមានប្តីមានកូនគឺមិនអាចមកធ្វើការនៅទីនេះបានទេប៉ុន្តែមកតែខ្លួនទៅទេតើលោកចាស់អត់មានយកកូនយកប្តីមកទេមកតែខ្លួនទៅទេចាមកតែខ្លួនទៅទេស្អាតចាណាស់ហើយខ្ញុំបានសន្យាជាមួយណាក់រីរួចហើយមិនអីទេឲ្យនាងធ្វើការនៅទីក៏បានដែរលោកម្ចាស់ព្រមឲ្យនាងធ្វើការមែនទេខ្ញុំព្រមហើយអានៅរឿងមួយទៀតណាក់រីចាហេតុអីបានជាមានរឿងច្រើនបែបនេះអាចារ្យរឿងអត់ច្រើនទេលោកម្ចាស់នៅតែមករឿងទៀតទេណាហើយនិយាយមកចុះគឺចង់សុំអនុញ្ញាតលោកម្ចាស់បើកប្រាក់ខែឲ្យនាង2ខែមុនទៅលោកម្ចាស់បើកប្រាក់ខែរហូត2ខែមុនចាណាលោកម្ចាស់ណាលោកម្ចាស់ព្រមទេបាទមិនអីទេថាម៉េចលោកម្ចាស់យល់ព្រមអីខ្ញុំយល់ព្រមអូយលោកម្ចាស់ល្អហើយនាងសប្បាយចិត្តចុះមិនបាច់ធ្វើទឹកមុខបែបនេះទេពេលនេះខ្ញុំព្រមទទួលនាងឲ្យធ្វើការនៅក្នុងមានរបស់ខ្ញុំហើយអរគុណលោកម្ចាស់ហើយបំណងរបស់នាងដែលត្រូវការប្រាក់ខែពីខែមុនខ្ញុំក៏ព្រមបាក់ឲ្យនាងដែរលោកដូចជាទេវតាដែលជួយស្រោចស្រង់អាយុជីវិតខ្ញុំអញ្ចឹងមិនមែនខ្ញុំទេទេវតាដែលកំពុងតែជួយនាងគឺណាក្រីចា៎ម្នាក់នេះគេជាមិត្តដ៏ល្អណាលោកអញ្ចឹងចា៎នាងមកនៅទីនេះបើចង់ដឹងអ្វីមួយសួរទៅណាក្រីគេនឹងប្រាប់គ្រប់បែបយ៉ាងឲ្យនាងយល់ចា៎អរគុណលោកនិយាយអញ្ចឹងនាងឈ្មោះអីចា៎នាងខ្ញុំឈ្មោះផិនឈ្មោះផិនចា៎បានប្រម
ឲ្យប្រាក់ខែឲ្យ2ខែត្រូវហើយបាញ់ចឹងខ្ញុំសុំលាអញត្រឡប់ទៅវិញល្ងាចនេះសិនអូអត់ទេទៅអត់បានទេទៅអត់បានចឹងម៉េចតើតើគ្រប់មួយខែបានអនុញ្ញាតឲ្យទៅលេងស្រុកបានណាអត់ទេមិនកើតទេប្តីខ្ញុំរកខ្ញុំស្លាប់ហើយខ្ញុំទៅល្ងាចនេះខ្ញុំនឹងងើបឡើងមកពីយប់វិញអត់បានទេខ្ញុំរំដល់ខ្ញុំហ៊ានសុំឲ្យបើកប្រាក់ខែនេះខ្ញុំសម្រេចចិត្តណាបើបាក់ចិត្តស្រស់ស្អាតទៅហើយឥឡូវចាស់ចាស់ណាទៅស្រុកយើងនេះមានបងម្នាក់ឈ្មោះគាត់បងសក់ហ្នឹងគាត់ទៅចេញចូលព្រឹកល្ងាចឥឡូវចាស់ចាស់ឯងយកប្រាក់ហ្នឹងមកសរសេរសំបុត្រទៅខ្ញុំផ្ញើទៅឲ្យប្តីកូនរបស់ឯងប្រាប់ថាឯងនៅទីនេះតែម្ដងទៅគាត់ប្រកាសចលែកបារម្ភណាអញ្ចឹងក៏បានហ្នឹងហើយដើម្បីកុំអោយគាត់ឆ្ងល់ថាខ្ញុំបាត់ទៅណាកុំអោយគាត់គិតថាខ្ញុំរត់ចោលគាត់អើបែរអញ្ចឹងខ្ញុំទៅសរសេរសំបុត្រសិនណាអូនៅមានរឿងមួយទៀតណារឿងអីគេអើលោកម្ចាស់តាទីនេះគាត់កំពុងគាត់ធ្វើការនៅវាងពេលនេះគាត់កំពុងតែជ្រើសរើសរកអ្នកដែលមានសម្លេងដើម្បីបរុណោះយកទៅស្វាយបកណាធ្វើជាអ្នកចម្រៀងឯងឯងចេះច្រៀងទេប្រឡងរកអ្នកដែលមានសម្លេងពីរោះដើម្បីមានឈ្មោះជាអ្នកចម្រៀងឯងចូលប្រកួតអញ្ចឹងហ្នឹងហើយអូណាក្រីយ៉ាងម៉េចឲ្យខ្ញុំសុំច្រៀងមកបាត់ផងឯងឯងចេះច្រៀងដែរប៉ុន្តែចេះច្រៀងតាបាត់បំពេអាគេរកបាត់បំពេហ្នឹងឯងតាអញ្ចឹងបាត់បំពេច្រៀងបានដែរអើច្រៀងបានតាប៉ុន្តែអត់ចេះច្រៀងជាមួយនឹងភ្លេងມັນបាច់ខ្វល់ចាំប្រាប់អ្នកភ្លេងគ្រាន់តែខ្ញុំងាកមុខចាំគាត់ញាក់សាច់ហ្មងអញ្ចឹងឯងជួយខ្ញុំផងចាំចាំប្រាប់ឲ្យអ្នកភ្លេងជួយឯងចេះស្ដាប់ចង្វាក់ភ្លេងដែរទេខ្ញុំចេះតាជួយខ្ញុំផងណាចាំចាំជួយប្រាប់ឯងណាអូកូនប៉ុនណាប្រសិនខ្ញុំច្រៀងទៅគេថាពីរោះខ្ញុំបានជាប់នឹងគេណាបាច់ចាំឯងទៅណាទេឯណាសុំជួយលោកមេបញ្ជោគបាទហើយក្មេងៗទាំងអស់គ្នាក៏សុំអ្នកអញ្ជើញមកណាបាទចេះណាលោកមេបញ្ជោគយ៉ាងម៉េចដែរពេលដែលអ្នកចម្រៀងឡើងច្រៀងខ្ញុំចង់ឲ្យលោកនេះពិនិត្យរូបរាងកាយវិការនិងទឹកដមសំឡេងណាបាទអក្ខរាវិរុទ្ធទាំងប្រមាណមុខហ្នឹងគឺឲ្យច្បាស់លោកឲ្យខ្ញុំផងអូពិនិត្យទាំងអស់ហ្មងចាបើចឹងណានាងនាងសុំជើញណាតាជើងគាត់អីឡានជើងទៅម្ដងខ្ញុំនាងចង់ចង់ឡានមកចេះទៅបាទហើយនាងជើងបាត់អីញឹមរត់ស្នេហ៍ញឹមរត់ស្នេហ៍បាទចឹងសុំជើញមកជើញនាងអត់ភ្លេងសំបត្តិញញអឺញញឹមរស្នេហ៍ញឹមរស្នេហ៍ស្អាតដែរតើកូននេះវិញthe
អូអាខលីលេសំនេះស្កោតិចមកអូណាគេឈ្មោះអខើលីគេហៅមកនេះមកណែដល់វិញខ្ញុំដងទៅមកខេមប្រីស៊ីខនដប្លូហ្វនែ You present come from under Cambodia ទៅមកខេមប្រីទៅមីស្ទ័រអាវេស្តង់ដានៅភូមិ8មុំដូរឲ្យលោដូរឲ្យសុំបត់តាលុងOh